ស so ួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះយើងជជែកគ្នាអត្ថន័យជីវីសောင်း lê នៃពាក្យលក់ចោលណែលក់ចោលតើលក់ចោលនឹងអង់គ្លេសគេអាចនិយាយថាមួយដូចបានខ្លះណែខ្ញុំជឿថាគ្នាយើងពាក្យច្រើនចេះអស់ហើយព្រោះពាក្យនឹងគឺជាពាក្យដែលយើងប្រើប្រចាំថ្ងៃពាក្យសាមញ្ញសាមញ្ញប៉ុន្តែអ្នកខ្លះអាចនឹងមិនធាន់ចេះដល់ឡើយណែហើយអ្នកណាដែលចេះហើយអត់អីទេប៉ុន្តែអ្នកដែលមិនធាន់ចេះតោះយើងមើលជាមួយគ្នាអ្នកខ្លះលោបានរៀនពាក្យថ្មីទាំងអស់គ្នាអូខេតោះយើងចាប់បន្តជុំមើល ឥឡូវយើងមើលប្រយោគសិនពាក្យថាលក់ចោលណេះអញ្ចឹងយើងព្យាយាមលក់ចោលនំដែលនៅសល់មុនពេលបិទហាងណេះអញ្ចឹងអ្នកនរអាច stop វីដេអូនឹងសិនហើយសាកល្បងទៅសេរប្រយោគនេះសាកមើលថាតើរួយឲ្យចាំព្រៀបធីគ្នានៅពេលក្រោយណេះអូខេប្រយោគទី2ខ្ញុំត្រូវតែលក់ទូរស័ព្ទចោលដើម្បីឲ្យថ្លៃស្រាគេណេះអឺទៅជុំបិណ្ឌឬក៏ទៅចូលឆ្នាំនៅស្រុកសម្រាប់តែ ដាច់លុយទៅលក់ទូសាបចាល់ដើម្បីឲ្យខ្លៃស្រាគេព្រោះផឹកត្រង់លើណែអូខេគាត់លក់ផ្ទៀះចាល់ក្រ ாய் ពីបៃបាក់ជាមួយប្រពន្ធគាត់អូខេអញ្ចឹងអានេះមានប្រយោគផ្សេងៗទៀតឲ្យខ្ញុំនឹងបង្ហាញបងនែអាច stop សិនហើយទៅសេសាលបងរួយឲ្យចាំប្រៀបធៀបគ្នាក្រោយអូខេហើយម្យ៉ាងទៀតណែនាំដែរចេះពាក្យ ផ្សេងដែលមានន័យថាលក់ចោលដូចគ្នានឹងឬក៏ឃ្លៀបផ្សេងអាចអាចជួយខមមិនប្រាប់ផងដើម្បីឲ្យខ្ញុំក៏ដូចជាអ្នកផ្សេងបានរៀនពីអ្នកទាំងអស់គ្នាផងដែរណាអូខេអរគុណច្រើនតោះដើម្បីកុំឲ្យខាតពេលខ្ញុំទៅមុខតែម្ដងតែអ្នកទាំងអស់គ្នាអាច stop ទៅ session ចុះអូខេលក់ចោលលក់ចោលមានន័យថាលក់ឡៃឡុង ឬក៏លក់ចោលទូថ្លៃដើម្បីឲ្យគេទិញឲ្យឆាប់អស់អញ្ចឹងឯងរបស់ដែលយើងលេងត្រូវការរបស់ដែលយើងអីហើយឬក៏របស់ពេខ្លះយើងដំណើរការលុយកាក់ដើម្បីយកទៅប្រើប្រាស់អីផ្សេងអាយើងត្រូវតែលក់វាចោលអញ្ចឹងណាអូខេអញ្ចឹងលក់ចោលមានឯងអញ្ចឹងអូខេយើងអាចប្រើពាក្យ sell off sell off អាដែល phrase របស់វាគឺ sell something off ឬក៏ sell off something ប្រើបានទាំងពីររបៀបណាដាក់ អាននៀមកដាកបានដាក់នៀមពីក្រោយដែរណាជា phrasal verb ណាមួយទៀតគឺ sell out ណា sell out គឺ sell out something អូខេអញ្ចឹងឥឡូវយើងចូលមើលប្រយោគតែម្ដងយើងព្យាយាមលក់ចោលนมដែលនៅសល់ពេលបិទហាងមុនពេលបិទហាងអូខេអ្នកលក់นมគាត់អាលក់ទៅចិត្តដល់ម៉ោងហើយតែนมនៅច្រើនអញ្ចឹងគាត់ត្រូវទៅលក់ឲ្យអស់មុនពេលបិទហាងนมនៅនៅសល់អញ្ចឹង we try to sell off any left over cake left over cake ហ្នឹងបកប្រែថានំដែលនៅសល់ left over ដែលនៅសល់ណា we try to sell off any left over cake uh, before we close the store មុនពេលដែលយើងបិទហាងអូខេអញ្ចឹងលក់ចោលគឺ sell off something អូខេខ្ញុំត្រូវតែលក់ទ្រព្យសម្បត្តិចោលដើម្បីឲ្យថ្លៃស្រាក់គេណាដើរលេងជិលញ៉ាំ វាត្រូវច្រើនពេកអាបើគេបើឯងខ្វះលុយឥឡូវត្រូវលក់ទូរស័ព្ទចោលអូខេអញ្ចឹងខ្ញុំត្រូវលក់ទូរស័ព្ទចោលគឺ I have to sell my phone or sell phone off អូខេ I have to sell phone off ឬក៏ my phone off to pay the brewery bill ណ៎ brewery bill ហ្នឹងគឺគេហៅថាវិក័យប័ត្រស្រាមិនន័យថាថ្លៃស្រាអញ្ចឹងអូខេអូខេតទៅទៀតគាត់លក់ផ្ទះចោល ក្រោយពីបែកបាក់ជាមួយប្រពន្ធគាត់អញ្ចឹងអាកត់លេបផ្ទះលក់ផ្ទះចោលអញ្ចឹង he sell out his house after breaking up with his wife អូខេ sell out ហ្នឹងគឺ sell out something his house ណ៎អូខេតោះយើងមើលប្រយោគផ្សេងទៀតឥឡូវជួយពាក្យថាបច្ចុះតម្លៃហើយនឹងលក់ចោលខុសគ្នាឬក៏ដូចគ្នា ឧទោបញ្ចុះតម្លៃអវ័យមួយអ្នកទាំងអស់គ្នាអាច stop video នឹងសិនហើយទៅសាក់សេពាក្យថាខ្ញុំលក់ឡានបញ្ចុះតម្លៃតើទៅសេថាម៉េចជាភាសាអង់គ្លេសពិចិរចិត្តហាយតែនេះខ្លះអាចនឹងមិនតនចេះណាស់ឡើយសេឲ្យចាំចាប់ទិងផ្ដោតជាមួយគ្នានៅពេលក្រោយណាអូខេអូខេអញ្ចឹងអា He was forced to sell out his land He was forced គាត់ត្រូវបានគេបង្ខំ to sell off his land ឲ្យលក់ ដីចោលកន្លែងហ្នឹងណា sell of his land ហ្នឹងក៏លក់ដីចោលមានថាលក់ចោលទាំងខ្លួនមិនពេញចិត្តទាំងខ្លួនមិនទាន់ត្រូវការឬក៏ទាំងតម្លៃមិនត្រឹមត្រូវឬក៏អីចឹងទៅណាអូខេគាត់ត្រូវបានគេបង្ខំ he was forced គាត់ត្រូវបានគេបង្ខំ to sell of his land ឲ្យលក់ចោលនៅដីរបស់គាត់អឺអូខេ สมតោះอ่าซัมคอมพានីអត់មានដឹទេអឺអញ្ចឹងលុបដឹចេញអញ្ចឹងអាซัมคอมพានីណែซัมคอมพានី have to sell out at a loss អូខេ sell out លក់ចោលណា at a loss ទាំងខាតណា sell out at a loss ហ្នឹងលក់ចោលទាំងខាតអញ្ចឹងក្រុមហ៊ុនខ្លះ ត្រូវតែលក់ចោលទាំងខាតមិនន័យថាអត់ជម្រើសទេมันអាចនេះបានត្រូវតែលក់ចោលទាំងខាតក្រោយក៏លក់ដែរណាអញ្ចឹងលក់ចោលទាំងខាតឬក៏លក់ទាំងខាត sell បើលក់ទាំងខាតធម្មតាមិនថា sell at a loss ណាអឺបើសិនជាអឺលក់ចោលទាំងខាតគឺអាច sell out at a loss អូខេ She had decided to sell out her company and retire អ uh, tier... uh, right. okay. okay. ឺគ uh, ាត់ត្រូវត way... ្រូវតែសម្រេចចិត្តណាគាត់ត្រូវតែសម្រេចចិត្តលក់ក្រុមហ៊ុនរបស់គាត់ចោលហើយចូលនិវតអូខេអូខេឥឡូវយើងចូលមើលពាក្យលក់លក់បញ្ចុះតម្លៃណាលក់បញ្ចុះតម្លៃឬក៏ហៅថាលក់បញ្ចុះតម្លៃ៣1អញ្ចឹងលក់បញ្ចុះតម្លៃគឺ sell at a discount ណា sell at a discount ហ្នឹងបកប្រែថាលក់បញ្ចុះតម្លៃ អាចចាំပြန်ធៀបនៅអ្វីទាំងអស់នេះបានសេះមិញត្រូវគ្នាអត់អូខេ they sell everything at a discount they sell everything at a discount អញ្ចឹងពួកគេលក់របស់គ្រប់មុខឬក៏អ្វីគ្រប់យ៉ាងក្នុងការបញ្ចុះតម្លៃឬក៏ក្នុងតម្លៃបញ្ចុះហិចឹងទៅណាអូខេ they sell everything at a discount ticket are available to members at a discount អាចដូចមិនន័យថាសមបត់ណាមានលក់ អឺសម្រាប់សមាជិកតើឲ្យសមាជិកក្នុងតម្លៃបច្ចុះក្នុងការបញ្ចុះតំលៃឧទាហរណ៍ថាយើងជាសមាជិកនៃក្រុមណាមួយអញ្ចឹងឧបមាសមាជិកនៃក្រុមតន្ត្រីអាទៅពេលដែលគេលេងតន្ត្រីអាគេលក់ឲ្យយើងជាតម្លៃបញ្ចុះតំលៃតំលៃស្កោនណាឬក៏យើងជាសមាជិកនៃសាលារៀនណាមួយឬក៏ក្លឹបណាមួយដល់ពេលដែលគេមានវគ្គបណ្ដុះបណ្ដាលអីមួយយើងចង់ចូលរៀនគឺគេលក់ឲ្យយើងក្នុងតម្លៃសមាជិកអញ្ចឹង add the discount ណា Okay we bought movie ticket at a discount ពួកយើងទិញទិញអាសំបុត្រកុនក្នុងតម្លៃបញ្ចុះតម្លៃមានថាក្នុងតម្លៃទូថ្លៃឬក៏តម្លៃតម្លៃ discount អញ្ចឹងតម្លៃ Okay យើងទិញសំបុត្រអាក្នុងតម្លៃ discount ក្នុងតម្លៃបញ្ចុះតម្លៃអញ្ចឹងទៅ Okay Okay អរគុណអ្នកទាំងអស់គ្នាចំពោះការ តាមដានវីដេអូមេរៀននេះហើយបើសិនជាមានសំណួរអីសូមកុំភ្លេចខមមិនសួរខ្ញុំចុះខ្ញុំនឹងព្យាយាមឆ្លើយដល់បងប្អូនគ្នាវិញហើយម្យ៉ាងទៀតបើអ្នកនរអង្គគ្នាចេះពាក្យផ្សេងទៀតណាពាក្យផ្សេងទៀតដែលមានន័យថាបញ្ចុះតម្លាយឬកអឺលក់ចោលអីចឹងណាអាចជួយខមមិនប្រាប់ផងដើម្បីខ្ញុំបានរៀនបន្ថែមពីអ្នកទាំងអស់គ្នាវិញអូខេអរគុណអ្នកទាំងអស់គ្នាជម្រាបលាបាយបាយ